្បែរគ្នាទូជាស្លាប់ក៏សុខចិត្តដែរក្រៅពីសរសេរស្តាប់ធូរមានវ័យចូលនោះដើម្បីកុំឲ្យចិត្តរងគ្រោះព្រោះនឹកស្នេហ៍បើមានស្លាប់អូននឹងហាជួបមីមែនព្រោះអារម្មណ៍ស្នេហ៍តែបងគ្មានទេផ្សេងណាជួយពីអរិមម្នាក់នេះទេគេតែងតែនឹកបងបារម្ភពីបងចង់នៅក្បែរបងបងដឹងអត់ថានាងស្នេហ៍បងខ្លាំងណាស់សំខាន់ថារស់តាធូរដែលអបសុសីបងនឹងបានឃើញហើយបានយកចិត្តរបស់អ្នកសុសីដែរសំលឹងមើលចង់កាន់តែនឹកបងអូនបនសងសូមជួបបងពេលនិន្ទ្រាធ្វើអ្វីក៏ព្រមសុំត្រឹមមានបងគ្រប់គ្រានៅក្បែរគ្នាទូជាស្លាប់ក៏សុខចិត្តដែរក្រៅពីសរសេរស្តាប់ធូរមានអ្វីចូលនោះដើម្បីកុំឲ្យចិត្តរងគ្រោះព្រោះនឹកស្នេហ៍បើមានស្លាប់អូននឹងហៅជួបមីមែនក៏មិនដោយអោយនាងឈឺចា